សួស្តីទៅកាន់អ្នកទាំងអស់គ្នាខ្ញុំសានីបើគិតមកត្រឹមថ្ងៃនេះខ្ញុំបានកាន់តែលើ Vivo V23e ចំនួនថ្មីនឹងចូលមកបិទទំព័រឆ្នាំ2021បានចិត្តកន្លះខែហើយអញ្ចឹងទៅលើបបិសោប្រើប្រាស់របស់ខ្ញុំជាមួយទូរស័ព្ទនេះអាចថារៀងច្រើនគ្រប់គ្រាន់ដែរហើយចង់បញ្ជាក់បន្តិចនេះមិនមែនជាវីដេអូ review ទេតែខ្ញុំនៅបង្ហាញប្រាប់អ្នកទាំងអស់គ្នាបន្ថែមថាមានចំណុចអ្វីខ្លះដែលខ្ញុំពេញចិត្តលើទូរស័ព្ទ Vivo តម្លៃ$329នេះហើយចំណុចទាំងនោះអាចធ្វើឲ្យអ្នករើសយកវាមកដាក់ក្នុងហោប៉ៅដែរឬទេតាមពិតទៅនៅក្នុងចំណុចដែលខ្ញុំជួចចិត្តនឹងក៏មានបង្កប់ចំណុចដែលខ្ញុំមិនសូវជួចចិត្តដែរតែមិនអីទេចាំខ្ញុំប្រាប់ឲ្យអ្នកទាំងអស់គ្នាបានដឹងអូខេចំណុចដំបូងគឺទៅលើរចនា body design នឹងតែម្ដងនិយាយមែនទូរស័ព្ទ Vivo ត្រកូល V ចេញនៅក្នុងឆ្នាំនេះខ្ញុំពិតជាពេញចិត្តច្រើនពីអ្វីដែលគេបានធ្វើព្រោះរូបរាងរបស់វាមើលទៅ premium ជាមួយសុង frame chu បាត់ស្មើនិងមានកម្រាស់កាន់តែស្ដើងល្អ 7.4 mm ជាមួយទម្ងន់ស្រាលស្រួលកាន់ត្រឹម 172 g សំបីតែទម្រង់ mode camera ក្រោយនឹងក៏រចនាចេញមកបានស្អាតទាក់ទាញដែរគ្រាន់តែថាខ្នងរលោងចាំងឆ្លុះមកបានដោយកញ្ចក់នេះវាក៏ឆ្លោះស្នាមរៀបដៃឃើញបានដិតច្បាស់ច្បាស់ដូចគ្នាតែយើងអាចពាក់ខេះលើវាបានហើយក៏ជួយការពារបានមួយផ្នែកមុនពេលសម្បិនអាក្រក់កើតឡើងជាយថាហេតុផងដែរឥឡូវបើត្រឡប់មកផ្នែកខាងមុខបន្ទះបង្ហាញ AMOLED Full HD Plus លើនេះខ្ញុំក៏ពេញចិត្តដែរទឹកពណ៌របស់វាឲ្យបានដិតច្បាស់និងស្រស់ទៅតាមប្រភេទនៃវីដេអូចំណាយពន្លឺវិញក៏ជាបានខ្ពស់ដល់800 nits អញ្ចឹងយើងមិនពិបាកមើលឬប្រើនៅក្រោមថ្ងៃនោះទេហើយមុខងារស្កេនម្រាមដៃលើអេក្រង់នេះវាក៏ធ្វើការអានសម្គាល់បានរហ័សល្អដែរតែមានចំណុចមួយដែលខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រកាសជាមិនសូវពេញចិត្តនោះគឺឡេនដំណក់ទឹកនៅលើអេក្រង់នឹងឯងមែនអត់សម្រាប់ខ្ញុំក៏មិនសូវចុចចិត្តដែរព្រោះបើគេដាំឡេនទម្លុះអេក្រង់វានឹងខ្លាចជារឿងប្រសើរជាងតែបើយើងងាកមកមើលលើផ្លូវល្អវិញនេះជាកាមេរ៉ា selfie ដែលមានសមត្ថភាពខ្ពស់មួយនៅក្នុងពេលនេះ Vivo បានញាត់ទំហំ sensor ធំដល់50 megapixel aperture 2.0 ធំជាង model V ចំនួនមុនទៀតនិយាយទៅកាមេរ៉ា selfie នេះវានឹងមិនធ្វើឲ្យអ្នកដែលចុចចិត្តថតមកខ្លួនឯងញឹកញាប់ខកបំណងឡើយចំណែកកាមេរ៉ាគោល64មេហ្គាពិសែល aperture 1.8 នៅខាងក្រោយក៏ធ្វើការបានល្អទាំងកម្រិតទឹកពណ៌និងសាច់ detail ផ្ដល់មកបានច្រើនក្នុងនោះមុខងារ filter និង light effect ដែលមានស្រាប់ក្នុងមីនុយកាមេរ៉ានេះខ្ញុំក៏ចូលចិត្តប្រើដែរអាស្រ័យទៅតាមប្រភេទនៃបរិយាកាសនិយាយទៅវាជួយរញរូបភាពដែលយើងបានថតឲ្យកាន់តែ cool មួយកម្រិតទៀតដោយមិនចាំបាច់ចូលទៅ edit បន្ថែមក៏បានថតរួចភ្លាមអាចយកមកបង្ហោះលើបណ្ដាញសង្គមឬតាមអ្នកបានភ្លាមៗដូចគ្នាមកដល់ល្បឿនសាកថ្មក៏ជាចំណុចមួយដែលខ្ញុំពេញចិត្តដូចគ្នាព្រោះថាដុំសាក flash charge ដែល Vivo ដាក់មកក្នុងប្រអប់ស្រាប់នេះវាមានកម្លាំងធំដល់44 W ដូចនេះវាសាកចូលបានរហ័សមែនទែនទៅកាន់អាងផ្ទុកថាមពល4050 mAh សាក30នាទីវាឡើងទឹកបានដល់ 63% ដែរបែបហ្នឹងវាពិតជាល្អសម្រាប់អ្នកដែលមានធុរៈការងារប្រចាំថ្ងៃច្រើនអង្គុយសម្រាប់ម៉ោងបាយមួយផ្លេតដកសាកថ្មចោលបណ្ដាញ៉ាំរួចអាចដកយកមកប្រើបានច្រើនម៉ោងបន្តទៀតចំណែកកម្លាំងម៉ាស៊ីនវាប្រើប្រាស់បន្ទះ chip MediaTek Helio G96 និងដាំជាមួយ RAM ទំហំ 8GB តែ Vivo ក៏បានកាត់ storage មកធ្វើជា RAM ចំនួន 4GB បន្ថែមដើម្បីឲ្យការឆ្លាស់ចេញចូលកម្មវិធីកោចុងនេះច្រើនមានភាពរអិលនិងរញល្បឿនឲ្យកាន់តែរហ័សល្អហើយកម្លាំងប៉ុណ្ណឹងវាក៏ស្ថិតក្នុងកម្រិតមួយខ្លាំងក្រនបាហើយក្នុងពេលនេះទាំងផ្នែកកំសាន្តនិងការលេងហ្គេមអូខេបាទសរុបមកវិញអ្វីដែលខ្ញុំបានបង្ហាញទាំងប៉ុន្មានមកគឺសុទ្ធតែជាចំណុចដែលខ្ញុំពេញចិត្តពី Vivo V23e ចំនួនថ្មីនេះគ្រាន់តែថាក្នុងចំណុចដែលខ្ញុំជឿចិត្តនឹងវាក៏មានកន្លែងខ្លះដែលខ្ញុំរៀងស្ទើរចិត្តដែរដូចខ្ញុំបានបង្ហាញមកអញ្ចឹងតែខ្ញុំអាចមើលរំលងបានដោយសារតែវាមានចំណុចល្អច្រើនជាងហើយអ្នកទាំងអស់គ្នាក៏អាចយកគំនិតរបស់ខ្ញុំបង្ហាញទាំងប៉ុន្មានខាងលើមកពិចារណាបន្ថែមបានថាចំណុចទាំងនោះស័ក្តិសមឲ្យអ្នកចំណាយលុយយកវាមកដាក់ក្នុងហោប៉ៅដែរឬអត់អញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេយល់យ៉ាងណាដែរកុំភ្លេចសរសេរជាមតិយោបល់ដាក់នៅខាងក្រោមផងហើយខ្ញុំនឹងវិលមកជួបអ្នកទាំងអស់គ្នាសាជាថ្មីនៅក្នុងវីដេអូក្រោយ